คือจการรีบจอมปปอนเพลิงไปไปเลยมอรอดนางปปอนใส่เพลิงไปยังรอดมาได้ก่อนเธอปิดด้านบ้านกบอุ่นได้จองรีบจอมเดาปปอนตักเพลิงทำไมไอเตะโตมาการเชียงยกชมบ้านตามไปเยอะเลยตุ้ยซ้ำก็เลยเทเลกราม0 15 51 77 68ហើយនេះក៏ជាសកម្មភាពដែលជាងកំពុងតែរៀបចំរំឡើងនៅអំពូលក៏ដូចជារៀបចំនៅប្រព័ន្ធភ្លើងថ្មីនៅចិត្តវត្តរិស័យសាញ់ទូទូប្រូនតិចគឺក្រុមជាងយើងបានរៀបចំរួចរាល់ហើយនៅប្រព័ន្ធទឹកភ្លើងចាស់ក៏ដូចជាកែនៅប្រព័ន្ធភ្លើងចាស់តែបងប្អូនចង់បន្ថែមនៅអំពូលឬក៏បន្ថែមនៅឧបករណ៍ណាមួយនោះអាចទៅមកកាន់ជើងយើងខ្ញុំបានជើងយើងខ្ញុំមានជំនាញក៏ដូចជាបទពិសោធន៍នៅក្នុងការរៀបចំនៅប្រព័ន្ធទឹកភ្លើងថ្មីសម្រាប់ព័ត៌មានលម្អិតសូមទទួលតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែនេះបាននេះគឺជាប្រភេទអំពូលដែលយើងដំឡើងការធ្វើការគឺប្រកបទៅដោយគុណភាពស្តង់ដារហើយនិងទំនុកចិត្ត